Cambodian Idol Junior ជាបន្តនេះគឺបេក្ខជន2រូបចូលទៅស្ដាប់លទ្ធផលបាទសួស្ដីចា៎យ៉ាយ៉ាស៊ីធួនបាទបាត់មួយហ្នឹងពូស្រឡាញ់តាំងពីក្មេងមកបាទពូស្រឡាញ់តាំងពីក្មេងចង្កេះរៀងរាវហើយមានហាត់រៀនអត់បាត់ហ្នឹងហាត់នៅផ្ទះរងាយពូយើងមានបន្ទប់ហាត់យើងមានអីហាត់ទេមានបន្ទប់ហាត់នៅក្នុងផ្ទះហ្មងអញ្ចឹងហ่ะបាទប្រាប់ពូមើលថាផ្ទះស៊ីធួនរៀងបៀបម៉េចហើយហាត់ជៀងបៀបម៉េចនៅកន្លែងណាផ្ទះរបស់ខ្ញុំបាទពីរខ្នងរៀងចាស់ដែរហើយបន្ទប់ក្រោមអញ្ចឹងជ្រៀងនៅក្នុងបន្ទប់ហ្នឹងហ្មងហើយមានកូនបាសមួយអាកូនបាសហ្នឹងទូចមែនទេទូចបាសរបស់ស៊ីធួនហ្នឹងហ្មងឯងបាសឲ្យទៅញ៉ៅអេបើបាសឲ្យរៀងធំដែរណាអរគុណឲ្យពូបានឃើញសម្ដែងជប់មិញឲ្យសិធួនធ្វើបានល្អបាទពូហើយបើសំឡេងគឺយកមកពីផ្ទះរហូតមែនទេបាទបាទ Sounds good Sounds good Yeah អូខេបេក្ខជនម្នាក់នេះគឺ Sounds good សឹងសិធួនដល់ខាងនេះម្ដង
រាមរាមយប់មិញក្មួយការដែលសម្ដែងរបស់ក្មួយមកពូមើលទៅធ្វើបានល្អទាំងស្នាមញញឹមហើយសំឡេងក៏បានទទួលបានល្អច្រើនប៉ុន្តែក៏នៅតែមានភាពខ្វះខាតមួយចំនួនហើយពូសង្ឃឹមថាក្មួយបន្តទៅវគ្គ live show ទៅបើសិនគឺក្មួយខំប្រឹងប្រែងទៀតទស្សនាការបញ្ចេញសមត្ថភាពរបស់បេក្ខជនម្នាក់ទៀតគឺបេក្ខជនរ៉ុនរ៉ាមពេលមានប្រាក់នកវាទៅវាការដិនដល់ពេលអែមែនតែនាំគ្នាចូលក្លឹបផឹកវាឡើងធ្វើសុំបាត់តែគេហ៊ីបអង្គុយកន្លែងល្ងិតល្ងិតអន្ទើកជើងធ្វើជាអែមលេខមើលស្រីស្រីធ្វើខ្លួនឲ្យស្ទៀវស្ទៀវវាក់ខ្លីខ្លីឲ្យខ្ញុំចាប់អារម្មណ៍ម៉ែអើយម៉ែឆ្លងឃើញពីមុនដៃជើងខ្សែលួតវុនចំជាសេចស៊ីម៉ែពេលផឹកយូយូក៏តែបាននាងជាគូខ្ញុំមិនទុកឲ្យជូនាំចូលការ៉ាអូខេសប្បាយមែនព្រោះបាននាងនៅក្បែរលុយគឺបើករ៉ាក់តែចាយឲ្យអស់យកវាជារឿងមែនតែនណាជារឿងមែនតែនណាជារឿងមែនតែនណាជារឿងមែនតែនយូយូក៏ញ៉ាបានៀងជាគូខ្ញុំមិនទុកឲ្យជូនាំចូលការ៉ាអូខេសប្បាយមែនព្រោះបាត់ជាឯក្បែរលុយទៅបើកប្រាក់ខែចាយឲ្យអស់យកនេះជារឿងមែនតែនណាជារឿងមែនតែនណាជារឿងមែនតែនណាជារឿងមែនតែនជារឿងមែនតែនណាជារឿងមែនតែនណាជារឿងមែនតែនណាជារឿងមែនតែនអូខេសម្រាប់ថ្ងៃនេះអេសម្រាប់ស៊ីធួនបាទអូហើយនឹងរាមពូកុំខឹងពូដោយសារតែពេលខ្លះទៅទោះបីជាជាប់ធ្លាក់ក្តីពូនិយាយឲ្យក្មួយបានសុបាយផងហើយបើសិនជាផុតពីសុបាយហើយការទុកក៏ខំយកអាទុកនឹងគិតវិញផងណាពេលនេះពូចូលរួមអបអសាទរក្មួយទាំងពីរអបអសាទរតាមការឡាយសូអរគុណពូមីទាំងបីអបអសាទរអូខេខ្ញុំមកតាមទៀតបាទអេបាយបាយគេមិនដែរចាប់ដៃទេគឺSounds good. Sounds good. Sounds good. Yeah. Yeah. ចុះតាំងពីតែម្ដងប្រជាពូកែអបអូសាតូ Sounds good Sensitun និងបេក្ខជនរ៉ុនរ៉ាមបានក្លាយជាបេក្ខជនលំដាប់កំពូលទាំង14រូបសម្រាប់វគ្គ Live Show សប្ដាហ៍ទី1 Cambodian Idol Junior